ថ្ងៃមួយសិស្សរបស់ខ្ញុំអង្គុយខ្ញុំហើយបញ្ជាឲ្យខ្ញុំសរសេរសៀវភៅនេះពួកគេចង់ឲ្យមនុស្សអាចប្រើការងាររបស់យើងដើម្បីធ្វើឲ្យជីវិតរបស់ពួកគេប្រសើរឡើងវាជាអ្វីដែលខ្ញុំចង់ធ្វើជាយូរមកហើយប៉ុន្តែវាបានក្លាយជាអាទិភាពទីមួយរបស់ខ្ញុំការងាររបស់ខ្ញុំគឺជាផ្នែកមួយនៃប្រពៃណីនៅក្នុងចិត្តវិទ្យាដែលបង្ហាញពីអំណាចនៃជំនឿរបស់មនុស្សទាំងនេះអាចជាជំនឿដែលយើងបានដឹងឬមិនបានដឹងប៉ុន្តែវាជាឥទ្ធិពលយ៉ាងខ្លាំងទៅលើអ្វីដែលយើងចង់បាននិងថាតើយើងទទួលបានជោគជ័យប្រពៃណីនេះក៏បង្ហាញពីការផ្លាស់ប្ដូរទៅរកជំនឿរបស់មនុស្សសូម្បីតែជំនឿសាមញ្ញបំផុតក៏អាចមានឥទ្ធិពលយ៉ាងខ្លាំងផងដែរនៅក្នុងសៀវភៅនេះអ្នកនឹងរៀនពីរបៀបដែលជំនឿសាមញ្ញមួយអំពីខ្លួនអ្នកជំនឿដែលយើងបានរកឃើញនៅក្នុងការស្រាវជ្រាវរបស់យើងដឹកនាំមួយផ្នែកធំនៃជីវិតរបស់អ្នកតាមពិតវាពាពេញគ្រប់ផ្នែកនៃជីវិតរបស់អ្នកភាគច្រើននៃអ្វីដែលអ្នកគិតដូចជាបុគ្គលិកលក្ខណៈរបស់អ្នកពិតជារីកចម្រើនចេញពីផ្នត់គំនិតភាគច្រើននៃអ្វីដែលអាចរារាំងអ្នកមិនឲ្យបំពេញសពតាមពលរបស់អ្នកលូតលាស់ចេញពីវាមិនមានសៀវភៅណាមួយបានពន្យល់ពីផ្នត់គំនិតនេះទេហើយបានបង្ហាញមនុស្សពីរបៀបប្រើប្រាស់វានៅក្នុងជីវិតរបស់ពួកគេអ្នកនឹងយល់ច្បាស់ពីអ្វីដែលអស្ចារ្យដូចជាវិទ្យាសាស្ត្រនិងសិល្បៈកីឡានិងជំនួញនិងអាជីវកម្មអ្នកនឹងយល់ពីគូអ្នកចៅហ្វាយមិត្តភក្តិនិងកូនរបស់អ្នកនឹងឃើញពីរបៀបដើម្បីបញ្ចេញសពតាមពលរបស់អ្នកនិងកូនរបស់អ្នកខ្ញុំមានឯកសិទ្ធិចែករំលែកការរកឃើញរបស់ខ្ញុំជាមួយអ្នកក្រៅពីគណនីមនុស្សពីការស្រាវជ្រាវរបស់ខ្ញុំបានបំពេញជំពូកនីមួយជាមួយនឹងរឿងរ៉ាវដែលបានដកស្រង់ចេញពីចំណងជើងនិងផ្អែកលើជីវិតនិងបទពិសោធន៍ផ្ទាល់ខ្លួនដូច្នេះអ្នកអាចមើលឃើញគំនិតនៅក្នុងសកម្មភាពក្នុងករណីភាគច្រើនឈ្មោះនិងព័ត៌មានផ្ទាល់ខ្លួនត្រូវបានផ្លាស់ប្ដូរទៅរកដើម្បីការពារភាពអនាគតក្នុងករណីខ្លះមនុស្សជាច្រើនត្រូវបានបញ្ចូលទៅក្នុងចំណុចមួយដើម្បីបញ្ជាក់ឲ្យច្បាស់ការផ្លាស់ប្ដូរទៅរកមួយចំនួនត្រូវបានបង្កើតឡើងវិញពីការចងចាំហើយខ្ញុំបានផតតលោកឲ្យពួកគេវិញអស់ពីសមត្ថភាពរបស់ខ្ញុំនៅចុងបញ្ចប់នៃជំពូកនីមួយនិងជំពូកចុងក្រោយខ្ញុំបង្ហាញអ្នកនៅវិធីដើម្បីអនុវត្តមេរៀនវិធីដើម្បីស្គាល់ផ្នត់គំនិតដែលកំពុងដឹកនាំជីវិតរបស់អ្នកស្វែងយល់ពីរបៀបដែលវាដំណើរការនិងផ្លាស់ប្ដូរទៅរវាងប្រសិនបើអ្នកចង់បានចំណាំបន្តិចបន្តួចអំពីវេយ្យាករណ៍ខ្ញុំស្គាល់វាហើយខ្ញុំស្រឡាញ់វាប៉ុន្តែខ្ញុំមិនដែលធ្វើតាមវានៅក្នុងសៀវភៅនេះទេខ្ញុំចាប់ផតតាមមកប្រយោគជាមួយ N និង Wood ខ្ញុំបញ្ចប់ប្រយោគជាមួយធ្នាក់ខ្ញុំប្រើបហុវចនៈពួកគេនៅក្នុងបរិបទដែលត្រូវការឯកវចនៈខ្ញុំបានធ្វើរឿងនេះដោយមិនផ្លូវការនិងបន្ទាន់ហើយខ្ញុំសង្ឃឹមថាអ្នកលោកនឹងអភ័យទោសឲ្យខ្ញុំចង់ឆ្លៀតឱកាសនេះដើម្បីថ្លែងអំណរគុណដល់មនុស្សទាំងអស់ដែលបានធ្វើការស្រាវជ្រាវនឹងសៀវភៅនេះនិស្សិតរបស់ខ្ញុំបានធ្វើឲ្យអាជីពស្រាវជ្រាវរបស់ខ្ញុំមានអំណរពេញលេញខ្ញុំសង្ឃឹមថាពួកគេបានរៀនសូត្រច្រើនពីខ្ញុំដូចខ្ញុំបានរៀនពីពួកគេដែរខ្ញុំសូមថ្លែងអំណរគុណដល់អង្គការដែលបានគាំទ្រការស្រាវជ្រាវរបស់យើងរួមមានមូលនិធិ William T. Grant មូលនិធិវិទ្យាសាស្ត្រតជាតិនាយកដ្ឋានអប់រំវិទ្យាស្ថានជាតិសុខភាពផ្លូវចិត្តវិទ្យាស្ថានជាតិសុខភាពកុមារនិងការអភិវឌ្ឍមនុស្សនិងមូលនិធិ Spencer ប្រជាជននៅរ៉ែនដុងហើយជាក្រុមដែលលើកទឹកចិត្តបំផុតដែលខ្ញុំអាចប្រាថ្នាចង់បានដូចជា Webster Yun Daniel Laker Tom Perry និងគេច្រើនគឺ Caroline Sutton អ្នកបោះពុម្ពផ្សាយរបស់ខ្ញុំការរំភើបរបស់អ្នកអំពីសៀវភៅរបស់ខ្ញុំនិងយោបល់ល្អៗរបស់អ្នកបានធ្វើឲ្យមានភាពខុសគ្នាខ្ញុំសូមថ្លែងអំណរគុណដល់ភ្នាក់ងារល្អវិសេសរបស់ខ្ញុំគឺ Hockey Loan ឬសាន់ក៏ដូចជា Heidi Grant ដែលបានទាក់ទងខ្ញុំសូមអរគុណដល់ប្រជាជនទាំងអស់ដែលបានផតតលោតយោបល់និងយោបល់ត្រឡប់មកខ្ញុំប៉ុន្តែខ្ញុំសូមអរគុណជាពិសេសដល់ពូលីសាមែនព្រីឆាតឡេនិងម៉ាយ៉ាន់ប៉េសគីងចំពោះការអត្ថាធិប្បាយទូលំទូលាយនិងស៊ីជម្រៅរបស់ពួកគេចុងបញ្ចប់ខ្ញុំសូមអរគុណដល់ស្វាមីរបស់ខ្ញុំគឺដាវីតចំពោះសេចក្តីស្រឡាញ់និងភាពរីករាយដែលផតតលោកឲ្យជីវិតរបស់ខ្ញុំនៅវិមាត្របន្ថែមការគាំទ្ររបស់គាត់ពេញមួយគម្រោងនេះពិតជាអស្ចារ្យណាស់ការងាររបស់ខ្ញុំគឺអំពីការរីកចម្រើនហើយវាបានជួយជំរុញដល់ការលូតលាស់របស់ខ្ញុំសង្ឃឹមថាខ្ញុំនឹងធ្វើដូចអ្នកដែរថ្ងៃមួយសិស្សរបស់